ហ្មងណានៅផ្លូវអរគុណញោមសុខសប្បាយចុះអូយ
អ្នកល្បាតព្រៃអាជីពខ្ញុំអើយអើតើមកទៀតរបស់យើងទៀតញោមអើយអូស្គីបាបើខាន់តើទេប្រហែលថ្ងៃមកបបាក់មែនតើThank you.
ទៅនេះណាគ្រប់រឿងហួនទីតំដល់ព្រីហួនគ្រូលណាមិនមែនទេចង់ហោះលោកស្នាជើត្រង់ក៏បាក់ជាងនេះទៀតបាក់ជាងអានេះរុដុបតតែទៅបើត្រង់វិញនោះទៅរឹមដល់នោះវេទនីឯងលោព្រៀមហួនចេះអឺនេះគួរ